កត្តាកំណត់ដែលយើងអាចថាជាកត្តាកំណត់នៅក្នុងគុណភាពនៃការអប់រំបណ្ដុះបណ្ដាលមានច្រើនដែលក្នុងនោះខ្ញុំគិតថាទី1គឺគុណភាពគុណវុឌ្ឍិនៃសាស្ត្រាចារ្យឬគ្រូបង្រៀនសាលាមួយគឺត្រូវការអប់រំមួយគឺមានសិស្សឬគ្រូប៉ុន្តែឧបករណ៍សម្ភារៈមេរៀនទៅបានចឹងគ្រូដែលមានគុណវុឌ្ឍិនិងមានបទពិសោធន៍ជាកត្តាសំខាន់នៅក្នុងការកំណត់គុណភាពនៃការអប់រំទី2កម្មវិធីសិក្សានិងមេរៀនទី3ឧបករណ៍សម្ភារៈឬមធ្យោបាយនៅក្នុងការបង្រៀនហើយទី4គឺវិធីសាស្ត្របង្រៀនកត្តា4នេះគឺជាកត្តាដែលអាចកំណត់នៅក្នុងគុណភាពនៃការអប់រំដែលកន្លងទៅអាចមានការបញ្ហាប្រឈមខ្លះនៅតាមគ្រឹះស្ថានជាពិសេសនៅតាមខេត្តក៏ដូចជាគ្រឹះស្ថានមួយចំនួនទៅប្រពៃដែលមានជំរុញតូចកត្តាមួយចំនួនដូចជាកង្វះនៅមុខវិជ្ជាដោយសារខ្វះគ្រូជំនាញអញ្ចឹងនៅតាមខេត្តខ្ញុំតែងតែផ្ដល់អាហារូបករណ៍ឲ្យនិស្សិតកន្លែងខ្លះនៅខេត្តសៀមរាបនៅខេត្តកោះចេះខេត្តកន្លែងខ្លះមុខវិជ្ជាអត់មានទេនៅខេត្តដោយសារអត់មានគ្រូកន្លែងខ្លះនៅខេត្តបើកមិនកើតដោយសារសិស្សតិចពេកអញ្ចឹងធ្វើឲ្យការអប់រំការបណ្ដុះបណ្ដាលនោះអញ្ចឹងសិស្សត្រូវតែធ្វើម៉េចបើចង់រៀនតលតែម៉ោងពេញឬមួយក៏បោះបង់មិនរៀនតែម្ដងឬឲ្យផ្សេងពួកគ្មានជំរុញទី2គឺកង្វះសិស្សដូចខ្ញុំនិយាយការបើកសាលាមិនចេញសាលាគាត់ចង់បើកផ្នែកនឹងតែអត់មានសិស្សត្រូលត្រង់អត់កើតបើមួយថ្នាក់មានតែ2នាក់គាត់បើកអត់កើតអញ្ចឹងទីបំផុតត្រូវបិទទី3គ្រូជំនាញនៅតាមខេត្តពេលខ្លះក៏លំបាកព្រោះការបណ្ដុះបណ្ដាលជំនាញមួយមួយជាពិសេសបច្ចេកវិទ្យាថ្មីថ្មីមិនអាចទៅយកលោកគ្រូដែលទើបចប់បញ្ញាបត្រឬមួយខាងបច្ចេកវិទ្យាត្រូវការគ្រូដែលមានគុណវុឌ្ឍិនិងបទពិសោធន៍ខ្ពស់កេះស្រាវជ្រាវអីផ្សេងផ្សេងអញ្ចឹងនៅតាមបណ្ដាខេត្តចំនួនក៏មានការលំបាកមិនទៅតាមខេត្តទេសូម្បីតែនៅភ្នំពេញក៏ដោយសកលវិទ្យាល័យយើងមានច្រើនសកលវិទ្យាល័យខ្លះអត់មានលទ្ធភាពរកគ្រូប្រគ្រូមានតិចអញ្ចឹងគឺប្រកាសជាទៅរកសាលាមួយចំនួនហើយពួកជំនាញខ្លះដូច AI អីហ្នឹងគ្រូដែលបង្រៀនបានមិនច្រើនទេអញ្ចឹងគាត់ប្រកាសជាសាលាមានប្រមាណជាង100សាខាយើងបង្កើតបានតែប្រហែលនេះជាបញ្ហាប្រឈមហើយការខ្វះឧបករណ៍កម្មវិធីសម្រាប់បណ្ដុះបណ្ដាលមុខវិជ្ជាដោយប្រសិទ្ធភាពនេះក៏ជាឧបសគ្គដែរ